bằng bộ ngọc nè khó mi khó mắm chồng hơi mấy thơ ngày đi thơ một hộp tròn cái này nè ní khó mắm ní khó tu từ khó thầy bằng bộ năng xẻ bái miên xoay cháy cứ dân đặt cho mùi xoay cháy khó thầy dân đặt cho mùi xoay cháy bở xoay cháy tới dân đặt cho mùi bánh bọt tôm á cha cứ chứng anh mình tên bằng ôn cha lời nhầm đã trôi ôi bằng bộ này nhầm tròn nè cho mình ham nè khác có chưa thay nhầm chớn này có chưa nhầm chớn này cho nhầm về bằng ôn mở nè khác thay cái ui khơi ảnh sai luôn lê sầm rõ ấy tăng có phần chúa bị tòm ấy ọt tế ở miền tòm tế xóm bánh chè hai thay nhóm ở miền tòm tế cứ nhầm xả hai tay mà đồ cho bằng ôn ở nên á mớ nè chà ở miền tòm ở miền ấy tế cứ nhầm chân bánh bó cà snao ô nhầm chi mà tam lời thôi mà so với nhầm khơi cà snao là o mình tên nhầm biết cho bà vậy men á mà phía này nó sốt à thôi mà thôi nó á bực cái này thay lợi này thay sạch thấy kiểm nhắm thế hết rồi đọt thông bên trái bằng cái ai nhựa sơ khơi nhỉ nó sơ khơi năm thủ này bàn tay bởi nhóm cái ai hợp hiền với anh nhưng cái ai rộp kế nhé đó bàn tay bà sân chỉ nhóm cái ai thòm đa với cái ai một với khơi thông mòn đập trăm là bằng nè trong ban đàm trung thôngแต่lại đây bọc đi tăng sai con một chốt ní đầm lạiประมาณbằng cha chỉ biết xui chúng tiêu ơn mà chốt ní ắt đào đập môi mơn này đập mơn 7 con chiềng mà chốt ní á lấy nhắm tia ra bằng con ngạc nia nè để quạt cho chất nhắm chón nhặt qua cho chất nhắm chón mông tây nhắm cho này hai tầng áo nắng cột nhắm cho mùi sải sần cột nhắm cho mùi sải sần bằng nào cùng nhắm bay mệt y cùng nhắm bay on nhắm mà nó lăng cái lỗ bằng con ngạc nia bật tay như mình college shoe ten chui tụt scat bàn nhắm cho đán xong bây giờ đầm nắng chai như một khai nhắm nào rồi má cái chặt cái nhắm chón nó tao thoát bạn ấy thoát bởi lật pha phình nắng bởi này luộc lật pha hay thoát tiếp tục cầm lại sao co chai sao ăn na con chăn on sao con đến 70 chiêng còn đây pi mơn chiêng có bảo mà mượn chiêng đôi chỉ màn con này nhóm thoát hai lệp sải mình thoát tham ọt bong ọt thoát này bà sân chỉ nè thoát nhắm sải môn pe nhắm cho này hai tầng áo nằng mình nó bong ôn khơi nhọn môn pe để nhóm nhắm cho này hai tầng áo ní cứ nhóm nhắm sải bong ôn mơ hả khơi nhọn bong ôn cha nhắm về bong ôn mơ để sai kế nhóm nhắm hai tầng áo nắng muốn nhắm hai tầng áo cứ nhóm sải chắc ọt lang cả lỗ ấy ta khoảng hai ọt cọ trong nhắm sờn trong hai ọt lang cả lỗ hai sọt cả lỗ tiết nhắm mịch lỗ bì mà ọt đập mà phay pram là sọt bắn bay cả lỗ tới pram cả lỗ cái bản thân chỉ dương trong ở sọt tiếp dương o trong cái lỗ dương thê dương nhắm mà hai sờn ta thoát nè ọt lang cả lỗ thêm á dương nhắm sải muốn pe nhắm hai tầng áo nằng xong thêm bay tiết á cặp áo mất thêm tiết đấy tất cả hot nhắm tay càng nhắm đi cứ bằng hai chun mong bao ngọt như thang nhóm nhắm pan ná của nhà mặt lan cả lỗ đá nhóm nơi ta để xa riêng của nhóm áp đọt đá nhắm tràn mơ tới nhắm cha bong nhắm tràn pan ná của thoát nhắm tràn pan ná của lan cả lỗได้bong à vậyได้สำคัญมองพ่อหนอเนี่ยเนี่ยได้กดจังซอสอบใจเดี๋ยวนะเป็นแบบโดมอุ้ยหลังสะให้หลังใจไพ่ใหญ่แม่น่าคนเฉินอ่อนจ้าดานหน้านักมงกลอ่อนให้ไม่บานซัวยงจังให้หลับจัดเอาคนชนะมาบอกหนูอักเนี่ยตั้งเลยคอลลาซิกชูแทนมวยกับป้องคอลลาซิกชูแทนมวยกับป้องดับไปแต่ละแทนสายผัดมวยนะบางคนยกคอลลาซิกชูแทนแต่มวยกับบานได้หรือมวยกับบางคนอักเนี่ยจังโยจีชดนี่3 สปีดละ3 สปีดละแทนชนะไอปีสลักบองช่วยแต่ละเล็กบกตีตั้งเนี่ยก็จังบ้านก็ติ้งตามหลังใจยังในจะเตะกับบ้านจ้าติ้งตามหลังใจยังในจะเตะบางคนแบบพอดกับบ้านหรือมวยกับตามให้กูกวาดกับบ้านปันใต้ไว้ได้สำคัญนะเป็นนี่บองปอนแต่ละเลขจุดสับบกตีตั้งยกหวานกันที่โปรโมชั่นปีแซ่แต่มาดองชด3 สปีดแต่ละบองน้าเลซอคลังมวยจ้าทัดสบายมวยจ้าข้อละ4 ชุดไทยมาปอกชดไปสะอาดนะอ่อนจ้าบองเอ้ยบองไงบองยมลุเป็ดลุมียมมาได้แปะเป็ดแปะเมียซะเนี่ยคลางหลังเก่งใหญ่ก็ท่างอปลาเนี่ยลุมีลุเป็ดได้แปะไอจังยมมาได้แปะเมียบางปอนตัวสกอร์นี่บางปอนได้ไหมสายกอยมมาเนี่ยบางปอนเหรอเนี่ยจ้าสายกอยมให้หมักทรายtiếสายกอปลาหมายมหูปลาหมายมจังไงอันนี้มาเลี้ยงเชียงเหรอบางปอนเหรอเนี่ยเมียนปันตายยมดังแปะตะหน้ายมแปะตะลายจับยมมาแปะเตี้ยเตะจ้านี่สายกอพันยมตัวแต่มาดองมาเลี้ยงเชียงนี่ปะบะโหมาจ้าให้แปะครัวในปะดาวจ้าใหญ่แมนจังมันท่าบางปอนเหรอเนี่ยได้กวดจ้าจังหอซีจมูกยมกวดเรียนจ้าเชียงโมโตตายขมิ้นดำต้นใบไม่เป็นอ้อนจ้าจัง
ជួបចាយណាតស្អែកមកហាងមានពេជ្រអូនសម្លាញ់ស្អែកមកហាងពេជ្រអូនណាចាស្អែកមកហាងពេជ្របងប្អូនចង់បាន Colossus Q10 ចង់បាត់មុនបាត់ជាប់បាត់ស្នាមបងសម្លាញ់អូនសម្លាញ់ណាតម្លាក់លេខទូរស័ព្ទមកទីតាំងយក Colossus Q10 ខ្ញុំថែមជាមួយម្សៅផាត់ឲ្យមួយថែមឆ្នាំមួយ promotion ពិសេស Colossus Q10 6កំប៉ុង$58ថែមម្សៅផាត់ឲ្យ6ថែមម្សៅផាត់ឲ្យមួយប្រអប់មួយ6ប្រអប់ free ហើយថែមជាមួយនឹងឆ្នោតឲ្យ6ស្លឹកតោះតម្លាក់លេខបូកទីតាំងតោះអ្នកដែលគាត់ចង់បាន Colossus Q10 យកទៅលក់បន្តអូខេ inbox ចូល page ក៏បានចាតាក់ទងតាមលេខទូរស័ព្ទខាងលើក៏បានខាងក្រោមក៏បានចាសារាយចាសារាយមកកំប៉ុង25សារាយក៏មាន promotion ជូនដែរថ្ងៃនេះសារាយមកកំប៉ុង25បងប្អូនតម្លាក់លេខទិញខ្ញុំថែមជាមួយនឹងចាឆ្នាំរត់ថ្មីឲ្យមកប្រអប់ថែមជាមួយនឹងឆ្នាំរត់ថ្មីឲ្យមកប្រអប់បងប្អូនទាំងអស់គ្នាយកឈុត32នៅថៃអូខេអូន inbox ចូល page លេខវេលុយលេខខាងក្រោម inbox ចូល page មកអូនសម្លាញ់ណាចាឈុតសខ្លាំងអូនញ៉ាំ Colossus Q10 មួយថ្ងៃមកគ្រាប់ហើយអូនខាត់ស្បែកហើយអូនលាបលេស្ក្រាប់នេះអូនដុសស្ក្រាប់លាបលេខាត់ស្បែកបើអូនចង់បានសាប៊ូសខ្លាំងមួយទៀតក៏មានដែរណាតម្លាក់លេខបុកទីតាំងឬមួយក៏បងប្អូនតាក់ទងទិញតាមម្ដងចែកខ្ញុំអូខេឥឡូវនេះបងប្អូនទាំងអស់គ្នាអ្នកដែលគាត់មានមុខមុនមុខជាប់មុខស្នាមអ្នកដែលគាត់មានមុខមុនមុខជាប់មុខស្នាមបងប្អូនណាចាតោះទិញញ៉ាំ Colossus Q10 ទាំងអស់គ្នាមួយកំប៉ុង$12មកកំប៉ុង$12ថែមម្សៅផាត់ឲ្យមួយថែមស្លឹកឆ្នោតមួយ free អូខេឥឡូវនេះ Colossus Q10 មានដំណើរកំសាន្តពិសេសសម្រាប់តំណាងចែកចាយឆ្នាំដែលគាត់មានសមត្ថភាពនៅក្នុងការលក់ដែលគាត់មានសកម្មភាពចាអត់ទេតំណាងដែលគាត់អត់មានសមត្ថភាពអត់ឲ្យចូលរួមទេសូមបញ្ជាក់ណាតំណាងចែកចាយដែលគាត់អត់មានសកម្មភាពគាត់អសមត្ថភាពអត់ឲ្យចូលរួមទេសូមបញ្ជាក់ច្បាស់ចាឲ្យអត់យកច្រើនទេបងប្អូនទាំងអស់គ្នាចាយកមួយប្រអប់ Colossus អត់កូនច្រើនអត់ចិត្តអត់យកច្រើនទេដំណើរកំសាន្តយើងយកតែ100នាក់ឯងដំណើរកំសាន្តយកតែ100នាក់ឯង100នាក់ក្នុងចំណោម100នាក់នោះមានអ្នកដែលគាត់ត្រូវរង្វាន់ម៉ូតូ3គ្រឿងណា3គ្រឿងទូរស័ព្ទ13 Pro Max 2គ្រឿង Samsung 2គ្រឿងចាសាហាវហ៎បងប្អូនឈ្នះដំណើរកំសាន្តហើយមានឱកាសនៅក្នុងការឈ្នះរង្វាន់ទៀតអូហូញាក់សាច់ពិសេសតែម្ដងតោះColossus Q10 មកកំប៉ុង$12បងប្អូនចង់យកទៅលក់បន្តអូខេ inbox ចូល page ឬមួយក៏បងប្អូនតាក់ទងតាមតំណែងចែកចាយខ្ញុំក៏បានតោះអ្នកដែលគាត់ចង់ទិញមាសទិញពេជ្រអូខេបងប្អូនជួបគ្នាថ្ងៃស្អែកនៅក្រុមហ៊ុនដាណាត្រីនៅហាងពេជ្រដាណាត្រីចាបងប្អូនណាចាស្រឡាញ់ចាយពេញបេះដូងអរគុណច្រើនអូននិតអរគុណអូនចាតោះឥឡូវអ្នកដែលគាត់មានមុនមានជាប់មានស្នាមច្រើនមានជាប់ខ្លាំងលាបលេអីក៏អត់បាត់ចាលាបលេអីក៏អត់សនៅលើខ្លួនផាន់គាត់អូខេគាត់ជួយ inbox ចូល page គាត់ជួយ inbox ចូល page ក៏បានតម្លាក់លេខបុកទីតាំងយកឲ្យបានក៏បាន Colossus Q10 បងញ៉ាំឲ្យបងលាបលេចូលមកស្អាតបងឈុត$32ឥឡូវខ្ញុំឲ្យមើលឈុត$32សិនឥឡូវឈុតនេះ$32បងណាចាដកស្រាយចេញសិនឈុត$32បងតម្លាក់លេខបុកទីតាំងបានឈុត$32នេះថែមឆ្នោតឲ្យ2ស្លឹកចាក់យកម៉ូតូសូមបញ្ជាក់ណាមិនមែនឆ្នោតនេះ2ស្លឹកមិនមែនឆ្នោតនេះ2ស្លឹកទេគឺយើងលាយចូលគ្នាឲ្យឆ្នោត Colossus មួយឆ្នោតផលិតផលទូទៅមួយអូហូញាក់សាច់ឈុត$32សខ្លាំងColossus Q10 បងញ៉ាំទៅបាត់មុនបាត់ជាប់បាត់ស្នាមក្មេងជាងវ័យសខ្ចីចេញមកខាងក្នុងបងបាច់តបលេតបសៅអ្វីដែលសំខាន់បើសាច់បងខ្មៅខ្លាំងមកបងចង់សខ្លាំងជាងហ្នឹងបងលាបលេបងខាត់ស្បែកខាត់ស្ក្រាប់បងញ៉ាំ Colossus Q10 បានម្សៅផាត់មួយផាត់ free ទៀតណាហើយសយបងបានឆ្នោតចាប់ត្រូវរង្វាន់ម៉ូតូទៀតអូហូញាក់សាច់ហ្មងបងចាតម្លាក់ដៃទូរស័ព្ទបូកទីតាំងបងណាចាអ្នកដែលគាត់មានមុខមុនមុខជាប់មុខស្នាមបងញ៉ាំ Colossus Q10បើសិនជាបងអត់មានផលិតផលលាបអូខេខ្ញុំដាក់ផលិតផលឲ្យឈុត$8បងមកឈុតហ្នឹង$8បងសម្លាញ់អូនសម្លាញ់ចាញ៉ាំឡើងគីឡូអត់ចាយ Colossus Q10 ខ្ញុំធានាប៉ាវអូនប៉ាវឲ្យមួយហ្មងអត់មានឡើងគីឡូឯបើណែអ្នកខ្លាចឡើងគីឡូនៅទីនេះអូនអ្នកខ្លាចឡើងគីឡូនៅទីនេះមិនអាចទេអូនមិនអាចទេព្រោះ Colossus Q10 គឺចាយប្រើផ្ទាល់ចាយកមួយចាយកំពុងឆ្នាំងអូខេអូន inbox ចូល page បើលេខវេលុយលេខខាងក្រោមបើសម្លាញ់វេលុយខុសលេខហ្នឹងបងអត់ទទួលខុសត្រូវចាអត់ទទួលខុសត្រូវតែម្ដងហើយកុំមកលក្ខណៈមហោរឿងចាមុខខ្ញុំជាប់ចាយអូខេញ៉ាំ Colossus Q10 មួយថ្ងៃមកគ្រាប់លាបអានេះមកឈុតនេះបងប្អូនទាំងគ្នាមកឈុត$8តម្លាក់លេខបុកទីតាំងយក Colossus Q10 ក៏បានដែរយកឥឡូវយកមកឈុតចេះក៏បានដែរយកមកឈុតចេះស្អាតតាំងពីស្បែកហើយបានស្អាតមុខទៀតតោះមកឈុត$40គត់$40គត់អូខេតាំងឈុតមុខឈុតខ្លួនតោះ$40តម្លាក់លេខបុកទីតាំងយកបានអូន$40ណាអូនណាចា$40តោះតម្លាក់លេខទូរស័ព្ទបុកទីតាំងទាំងបូករួមទាំងឈុតមុខ$8ដែរ40នេះចាកាលយកប្តីសួរលេងតែកុំខឹងអីអូនកាលយកប្តីឃើញណាចិត្តវាមានអ្នកយករងថ្ងៃនេះវាមានអ្នកយកអូនណា
មកកខ្វក់ពេកអូនមានអាគេយកណៃគាត់មើលចាស្បែកខ្ញុំខ្មៅអាចរយស្នាមពេកខ្លួនប្រើលេអីយកឈុត$32អូនសម្លាញ់យកឈុត$32នេះ$32ញ៉ាំឈូថែមមួយថ្ងៃមួយគ្រាប់ខាត់ស្បែកខាត់សក្រាប់លាបលេអូនបើអត់ខ្លាចទេសងអណៃមួយគាត់នឹងដោះ3ថ្ងៃខ្ញុំធានា3ថ្ងៃតើអូនអត់ខ្លាចអត់ខ្លាចអូនមកដូរយកលុយវិញអូនទិញតាមតំណាងចាយយកក៏បានអូនណាចាគ្រប់ខេត្តក្រុងទាំងអស់តែម្ដងអូនសម្លាញ់បងសម្លាញ់មកឈុត$32នេះអូនអាចទិញបានគ្រប់តំណាងចាយខ្ញុំបានទាំងអស់តោះតម្លាក់លេខបោកទីតាំងយកឈុត$32ចាចាយសុំសម្បត្តិតាមយន្តហោះមិនទេអូនចាញ៉ាំព្រឹកលឺល្ងាចអូនមួយថ្ងៃមកគ្រាប់បើសិនជាអូនញ៉ាំព្រឹកអូនត្រឡប់ញ៉ាំព្រឹកអូនញ៉ាំព្រឹករហូតអូនញ៉ាំល្ងាចអូនញ៉ាំល្ងាចរហូតយកល្អអូនញ៉ាំមុនពេលចូលគេងអូនសាច់ស្អាតលឿនណាស់ចាណាសូមបញ្ជាក់ប្រាប់ហើយដល់ចិត្តណាអ៊ីនបុកចូលផេកក៏បានតម្លាក់លេខបុកទីតាំងក៏បានណាសម្រាប់ចិត្តទាំងអស់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹងឈុត$32ឈុតសខ្លាំងសកប់សេរីសហោះអ្នកដែលគាត់ខាត់ស្បែកហើយលាបលេហើយ3ថ្ងៃអត់ផ្លាច់អត់ខ្លាចចាយដូរលុយឲ្យវិញ